បាទជំរាបសួរបងប្អូនទាំងអស់គ្នាព្រមទាំងសិស្សសិស្សនិស្សិសដែលចូលចិត្តការសិក្សាមេរៀនគណិតវិទ្យាបាទថ្ងៃនេះខ្ញុំបាទមានលំហាត់មួយដើម្បីនឹងបង្រៀនបងប្អូនទាំងអស់គ្នាគឺជាលំហាត់ទី5នៅក្នុងមេរៀនសំណុំបាទមេរៀនសំណុំគឺលំហាត់ទី5បាទអញ្ចឹងយើងមើលប្រធានលំហាត់ទាំងអស់គ្នាទៅគេឲ្យសំណុំសកល U ស្មើនឹងបាទមានធាតុពី5រហូតដល់13នេះគេឲ្យយើងកំណត់សំណុំខាងក្រោមតាមការរៀបរាប់ឈ្មោះធាតុបាទកសំណុំ A ស្មើនឹងធាតុ X ជារបស់សំណុំសកល U និង X ជាបុគ្គលនៃ3បាទអញ្ចឹងយើងមើលម្ដងមួយណាអញ្ចឹងសំណុំទាំងអស់នេះគឺសិក្សានៅក្នុងសំណុំសកល U នេះព្រោះសំណុំសកលគឺជាសំណុំមួយដែលយើងសិក្សាសំណុំផ្សេងទៀតគឺនៅក្នុងសំណុំសកលហ្នឹងណាបាទអញ្ចឹងយើងបាទកំណត់សំណុំតាមការរៀបរាប់ឈ្មោះធាតុហើយសំណុំ A ស្មើយ៉ាងម៉េចណាបាទគេសរសេរបែបនេះមានន័យថាសរសេរតាមលក្ខណៈរួមនៃធាតុបាទឥឡូវយើងសរសេរគេឲ្យយើងកំណត់សំណុំតាមការរៀបរាប់ឈ្មោះធាតុបាទឥឡូវនេះមើលលក្ខខណ្ឌណាមើលលក្ខខណ្ឌ x នឹងត្រូវតែជាធាតុរបស់សំណុំសកល U ហើយ x នឹងជាបុគ្គលនៃ3ឥឡូវយើងមើលមើលតើនៅតួលេខនៅនេះតួលេខនៅក្នុងសំណុំសកលនេះតើមានលេខណាខ្លះជាបុគ្គលនៃ3មាន6 9 12មានតែ3នឹងទេណាបងណាវាជាបុគ្គលនៃ3ហ្នឹងណាចឹងមាន6 9ហើយនឹង12បាទអញ្ចឹងសេមកគឺស្មើនឹង6 9និង10 12បាទហ្នឹងសំណុំ A បងណាសំណុំ A មានប៉ុណ្ណឹងឯងពួកអីជាបុគ្គលនៃ3មានតែបាទ3លេខហ្នឹងទេបាទខសំណុំ B ស្មើនឹងធាតុ X ជារបស់សំណុំសកល U និងបាទហ្នឹងឯងគេនេះនឹង x ជាតួចែកនៃ60នឹង x ជាតួចែកនៃ60បាទមានលេខប៉ុន្មានខ្លះជាតួចែកនៃ60ប៉ុន្តែជ្រើសរើសយកតែនៅក្នុងសំណុំសកលយូរនេះទេបាទតួចែកនៃ60មាន60ចែកដល់នឹង5មែនទេបាទអញ្ចឹងមាន5មាន6 5 68មិនមែនទេ9ក៏មិនមែនដែរមាន10បាទ60ចែកដាច់នឹង10មាន12បាទ12អស់តែ12ហ្នឹងឯងណា13អត់ទេបាទនេះគឺជាសំណុំ B ដែលយើងសរសេរតាមការរៀបរាប់ឈ្មោះធាតុតើឥឡូវយើងមួយចុងក្រោយគឺសំណុំ C គឺស្មើនឹង X ជាធាតុរបស់សំណុំសកល U នឹងបាទ x ជាចំនួនបឋម x ជាចំនួនបឋមបាទអញ្ចឹងនៅក្នុងសំណុំសកល u ហ្នឹងតើប្រមាណខ្លះជាចំនួនបឋមយូរយោមក5បាទមាន5មាន7មានប៉ុន្មានទៀត5 7 9ណូមិនមានចំនួនបឋមទេបាទ11ចំនួនបឋមនឹងបាទ13ក៏ជាចំនួនបឋមដែរបាទអញ្ចឹងនេះគឺជាបាទចម្លើយនៃលំហាត់ទី5នេះឯងអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ហើយតាមតាន់អ្វីដែលខ្ញុំបង្រៀនថ្ងៃនេះបាទអរគុណយើងនឹងជួបគ្នាក្នុងវីដេអូក្រោយៗជាបន្តទៀតបាទអរគុណជម្រាបលា